សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទសាកស្វាគមន៍មកកាន់វីដេអូសម្រាប់សាច់រឿង Godzilla King of the Monsters ដែលនិយាយពីការប៉ះគ្នារវាងអតិទេពបីសាច់យក្ស Godzilla ជាមួយនឹងស្ដេចនាគរាជក្បាល3 King Ghidorah ថាមួយណាគឺនឹងខ្លាចទៅជាអ្នកកាន់កាប់រាជបល្ល័ង្កស្ដេចនៃបីសាច់ពិតប្រាកដហើយរឿងនឹងក៏មានសត្វយក្សជាច្រើនផ្សេងទៀតផងដែរដូចជា Mothra, Rodan ឬក៏ឲ្យដំរុយពី Kong ឯជាដើមនិងជាពិសេសនោះសូម្បីតែនៅតំបន់អង្គរវត្តប្រទេសកម្ពុជាយើងនឹងក៏មានសត្វយក្ស Titan លាក់ខ្លួនដែរដូច្នេះចំណុចសារីយ៉ាងណាខ្លះគឺយើងចូលមកមើលទាំងអស់គ្នាI create to inspire Idol I confident សារមុននេះដែរគឺចាប់ផ្ដើមឡើងមកដោយយើងគឺបានណែនាំមកស្គាល់គ្រួសារអ្នកវិទ្យាសាស្ត្រមួយក្រុមដែលមានឈ្មោះថា Mark, Emma, Madison និង Andrew រួចក្នុងព្រឹត្តិការណ៍នៃឆ្នាំ2014ដែល Godzilla វាយគ្នាជាមួយនឹងសត្វមយូថូ2ក្បាលកណ្ដាលទីក្រុង San Francisco ក៏បានធ្វើឲ្យក្មេងប្រុស Andrew នឹងស្លាប់បាត់បង់ជីវិតហើយឥឡូវ Mark និង Emma គឺសល់តែកូនស្រី Madison ម្នាក់តែប៉ុណ្ណោះរួចចាប់តាំងពីព្រឹត្តិការណ៍មួយនោះមកគ្រួសាររបស់ពួកគេនឹងគឺលែងដូចមុនទៀតហើយដោយ Emma នឹងគឺបានធ្វើការនៅអង្គការ Monarch និងងុំងុលការស្រាវជ្រាវទៅលើសត្វយក្សធំធំមែនតើរីឯចំពោះ Mark វិញមួយថ្ងៃមួយថ្ងៃគិតតែពីផឹកស៊ីរហូតដល់ប្តីប្រពន្ធពីរនាក់ពួកគេនឹងបានលែងលះគ្នាផងដែរដោយកូនស្រី Madison នឹងគឺបានទៅរស់នៅជាមួយម្តាយនិងធ្វើការជាមួយនៅអង្គការ Monarch ចំណែកឯ Mark វិញគឺទៅរស់នៅដាច់ដោយឡែកម្នាក់ឯងក្នុងព្រៃចំណែកឯស្ថានភាពពិភពលោកវិញក៏ផ្លាស់ប្ដូរផងដែរក្រោយពេលដែលសត្វយក្សធំធំទាំងនោះបង្ហាញខ្លួនមកដោយខាងរដ្ឋាភិបាលនឹងគឺមានបំណងរកវិធីសម្រាប់ពួកវាដើម្បីសុខភាពមនុស្សលោកចំណែកឯលោកសាស្ត្រាចារ្យ Serizawa ក៏ជាក្រុមអង្គការ Monarch របស់គាត់នេះគឺប្រឆាំងនឹងគំនិតនឹងមែនតើដោយសារតែសត្វយក្សធំធំទាំងនេះគឺជាផ្នែកនៃធម្មជាតិមានប្រវត្តិមុនមនុស្សលោកទៅទៀតហើយគាត់នឹងគឺជាថាមនុស្សក៏ដូចជាសត្វយក្សធំធំនេះអាចរស់នៅលើផែនដីជាមួយគ្នាបានដោយសន្តិភាពកាន់មកកាន់ Emma និងកូនស្រី Madison វិញឥឡូវនេះពួកគេគឺមានវត្តមាននៅកន្លែងអង្គការ Monarch សាខាទី6សព្វមួយក្នុងប្រទេសចិនដោយនៅទីនោះអ្នកវិទ្យាសាស្ត្រនឹងកំពុងតែតាមដានទៅលើសត្វយក្សដែលរៀងដូចមេអំបៅមួយហៅថា Mothra ហើយពួកគេនឹងក៏បានឃើញការចាប់កំណើតញាស់ចេញពីពងរបស់ Mothra ផងដែរហើយចំពោះ Mothra វិញនៅពេលកើតចេញមកហើយនឹងឃើញមនុស្សម្នាជុំវិញខ្លួននាងច្រើនបែបនេះគឺហាក់ដូចជារឿងភ័យនៅមកធ្វើការបាញ់សម្ដែងចេញពីមាត់ទៅលើពួកគេជុំវិញទីនេះដូច្នេះហើយទើបក្នុងពេលនោះ Emma នឹងគឺបានប្រើប្រាស់ម៉ាស៊ីនពិសេសមួយហៅថា Oka ដែលនាងនឹងគឺចំណាយពេលជាច្រើនឆ្នាំដើម្បីកែច្នៃបង្កើតវាឡើងមកហើយម៉ាស៊ីននឹងគឺអាចធ្វើការបញ្ចេញសំឡេងហ្វ្រេកង់ពិសេសទំនាក់ទំនងជាមួយនឹងសត្វយក្សធំធំទាំងនេះបានរួចអេម៉ានឹងក៏បានប្រើវាទំនាក់ទំនងជាមួយនឹងម៉ូស្ត្រាធ្វើឲ្យគាត់នឹងហាក់ដូចជារៀងស្ងប់ចិត្តលែងសូវកាចនិងឈប់បាញ់សំឡាញ់ទៅកាន់មនុស្សជុំវិញទីនេះទៀតភ្លាមនោះដែរគឺស្រាប់តែលេខវត្តមានក្រុមទាហានស៊ីឈ្នួលមកក្រុមធ្វើការវាយប្រហារចូលមកកាន់កន្លែងមួយនេះនឹងដឹកនាំដោយបារោះម្នាក់ឈ្មោះអេលែនជូណឺរួចគ្នារបស់គាត់នឹងក៏បានចាប់ផ្ដើមបាញ់សម្លាប់អ្នកវិទ្យាសាស្ត្រនៃអង្គការ Monarch នៅកន្លែងសាខានេះចោលអស់រលីងនឹងទុកជីវិតតែ Emma និងកូនស្រី Madison តែប៉ុណ្ណោះហើយជូណឺក៏បានដណ្ដើមយកម៉ាស៊ីន Oka នោះយកទៅនិងចាប់ខ្លួនម្ដាយកូនទាំងពីរនាក់នឹងផងដែរចំណែកឯមេអំបៅយក្ស Mothra វិញក៏បានហោះចាកចេញពីទីនោះនៅមកទៅបង្កើតសម្បត្តិ
កនៅកន្លែងទឹកជ្រោះមួយឃុំខ្លួនឯងដើម្បីលូតលាស់ទៅជាសត្វធំបន្ទាប់ពីព្រឹត្តិការណ៍មួយនោះហើយលោកសាស្ត្រាចារ្យ Serizawa ក៏ដូចជាជំនួយការរបស់គាត់ជាច្រើនក៏បានធ្វើដំណើរទៅកាន់ផ្ទះរបស់ម៉ាល់ដែលត្រូវជាអតីតប្តីរបស់ Emma រួចក៏បាននិយាយអ្វីដែលកើតឡើងដោយ Emma ក៏ដូចជា Madison ដែរនោះគឺត្រូវបានអភិជន Jonah ចាប់ខ្លួនទៅបាត់ហើយហើយ Jonah នឹងគឺជាអតីតមេតាហាននៃចក្រភពអង់គ្លេសប៉ុន្តែឥឡូវនឹងគាត់គឺក្លាយទៅជាមេក្រុមភេរវកម្មមួយនិងងប់ងល់ខ្លាំងមែនទែនក្នុងការកែប្រែពិភពលោកទៅជាពិភពបៃតងធម្មជាតិវិញហើយគាត់នឹងគឺស្អប់ទង្វើរបស់មនុស្សដែលបំផ្លាញផែនដីហើយរឿងដ៏ធំនោះគឺថា Jonah នឹងគឺមានម៉ាស៊ីនអូកានៅក្នុងដៃហើយដែល Emma បានបង្កើតឡើងមកនោះរួចគាត់នឹងប្រកាសជាយោវាដើម្បីទំនាក់ទំនងជាមួយនឹងសត្វយក្សធំធំដែលពួកគេហៅថា Titans និងបង្កទៅជារឿងគ្រោះថ្នាក់ដល់មនុស្សលោកជាមិនខានដូច្នេះហើយទើបបន្តមកទៀតមកក៏បានចូលរួមដំណើរជាមួយនឹងលោកសាស្ត្រាចារ្យ Serizawa ក៏ដូចជាអង្គការ Monarch នេះទៅកាន់សាខាទី54នៅកន្លែងកដាសមុទ្រតំបន់ Bermuda ដើម្បីពួកគេនឹងគឺអាចធ្វើការស្រាវជ្រាវស្វែងរក Emma និង Madison ដែលត្រូវបានគេចាប់យកទៅនឹងហើយនៅកន្លែងទីស្នាក់ការក្រោមសមុទ្រមួយនេះអ្នកវិទ្យាសាស្ត្រនៃអង្គការ Monarch នឹងក៏មានភាពងាយស្រួលក្នុងការសិក្សាស្រាវជ្រាវទៅលើស្ដេចបិសាច Godzilla ផងដែររួចនិយាយមិនទាន់បានប៉ុន្មានផងក្នុងពេលនោះដែរ Godzilla គឺបានបង្ហាញខ្លួនមករួចក៏បានធ្វើឲ្យអ្នកវិទ្យាសាស្ត្រនៅទីនោះក៏រៀងភ័យដែរដោយសារតែចង្វាក់បេះដូងរបស់ Godzilla គឺលោតញាប់ហាក់ដូចជាគាត់នឹងរៀងខឹងឬអីអញ្ចឹងរួចដោយសារតែបែបនេះទើប Mark នឹងក៏បានប្រោយយោបល់ឲ្យពួកគេទម្លាក់អាវុធចោលនិងដោះរបាំងការពារចេញទៅដើម្បីឲ្យ Godzilla អាចមើលឃើញថាក្រុមមនុស្សនៅទីនេះនឹងគឺអត់មានចេតនានាំរឿងអីឡើយរីឯ Godzilla វិញក្រោយពេលសម្លឹងមើលពួកនេះមើលសន្ទុះហើយគាត់នឹងគឺអត់បានធ្វើអីនោះទេហើយក៏បានហែលកាត់ចង្កូតទៅកាន់ទិសផ្សេងមួយទៀតចាក់ចេញពីតំបន់ដែលគាត់រស់នៅរាល់ដងហើយអ្នកវិទ្យាសាស្ត្រនៃអង្គការ Monarch វិញក៏រៀងភ័យដែរនៅពេលរកឃើញថាទិសដៅដែល Godzilla កំពុងតែសំដៅទៅនឹងគឺនៅតំបន់វាលទឹកកអែនតាទីកាពលក៏ដោយសារតែមួយរយៈមកនេះអង្គការ Monarch នេះគឺស្វែងរកឃើញសត្វយក្សធំធំជិត20ក្បាលឯណោះដោយភាគច្រើននឹងគឺដេកលក់នៅពីក្រោមដីហើយសូម្បីតែនៅតំបន់អង្គរវត្តនឹងក៏មានសត្វយក្សមួយក្បាលផងដែរហៅថា Titanus Typhon ចំណែកឯនៅវាលទឹកកអែនតាទីកានឹងវិញពួកគេនឹងគឺបានរកឃើញនាគរាជក្បាល3ដែលហៅថា Monster Zero និងជឿថាជាសត្រូវស្លាប់រស់ចាស់មួយរបស់ Godzilla ដោយ Monster Zero នឹងគឺជាមេបិសាចដែរនឹងតែងតែប៉ះគ្នាជាមួយ Godzillaដើម្បីសម្រាប់វិនិច្ឆ័យថាម្នាក់ណាគឺនឹងក្រុងរីកបាឡាំងស្ដាច់នៃពួកបេសាចទាំងអស់ហើយឥឡូវកាលដែល Godzilla ធ្វើដំណើរទៅកាន់កន្លែងតំបន់អែនតាទីកាបែបនេះប្រកាសជាគាត់ចាប់អារម្មណ៍ពីវត្តមានរបស់សត្វនាគរាជក្បាល3នឹងឯងកាន់មកកាន់អភិជនានោះវិញឥឡូវនេះគឺបានចាប់ខ្លួន Emma Madison ក៏ដូចជាដឹងនាំគ្នារបស់គាត់ធ្វើដំណើរមកកាន់កន្លែងអង្គការ Monarch សាខាទី32នៅកន្លែងវាលទឹកអែនតាទីកាមួយនោះរួចគ្នាគាត់នឹងក៏បានចាប់ផ្ដើមបាញ់សម្លាប់រងគៀលគ្នាអ្នកវិទ្យាសាស្ត្រនៅទីនេះនឹងបានចូលទៅរកឃើញផ្ទាំងទឹកកកដ៏ធំក្រាស់ខ្មឹកមួយដែលមានវត្តមាន Monster Zero សត្វនាគរាជក្បាល3ដែលកកជាប់នៅក្នុងនោះហើយ Jonah ក៏បានបញ្ជាឲ្យ Emma ប្រើប្រាស់ម៉ាស៊ីនអូការបស់នាងនឹងធ្វើការសិក្សាទៅលើ Monster Zero រាជកូនចៅរបស់គាត់ផ្សេងទៀតក៏បានរៀបចំក្របបែងដាក់លើតកោដែលឃុំ Monster Zero ក្នុងនោះរួចហើយបន្តមកទៀតលោកសាស្ត្រាចារ្យ Serizawa មកក៏ដូចជាគ្នានៃអង្គការ Monarch ក៏បានធ្វើដំណើរមកដល់កន្លែងអន្តរជាតិនេះដែរនឹងចង់បញ្ឈប់គម្រោងរបស់ Jonah និងជួយសង្គ្រោះ Emma និង Madison ត្រឡប់មកវិញរួចហើយនៅពេលចូលទៅខាងក្នុងគាត់ក៏បានរកឃើញថាអតីតប្រពន្ធរបស់គាត់ Emma នឹងមិនមែនត្រូវឲ្យមួយ Jonah នឹងចាប់ខ្លួនឡើយការពិតទៅ
ូវនាងនឹងក៏ចូលក្រុមជាមួយនឹងគាត់ដែរហើយមិនតែប៉ុណ្ណោះអេម៉ាក៏បានយកកុងតាមកចុចក្របបែកនិងធ្វើការបំផ្ទុះទឹកកកដ៏ក្រាស់ខ្មឹកដែលពាត់ឃុំជុំវិញ Monster Zero នាគរាក្បាល3នឹងហើយដោយសារតែកន្លែងនេះកំពុងតែផ្ទុះអញ្ចឹងម្នាក់ម្នាក់នឹងក៏នាំគ្នាសវេសវារត់ត្រឡប់ទៅកាន់យន្តហោះវិញរួចអេម៉ាក៏បានប្រើប្រាស់ម៉ាស៊ីនអូការបស់នាងនឹងធ្វើការបញ្ចេញនៅហ្វ្រេកង់សំឡេងតាក់ទងទៅកាន់សត្វនាគក្បាល3 Monster Zero និងដាស់គាត់ឲ្យភ្ញាក់ឡើងមកផងដែររួចគ្រាន់តែនាគរាក្បាល3នោះចេញមកភ្លាមក៏បង្កជាចលាចលផ្លែតែម្ដងក្រុមមនុស្សម្នាជាច្រើននៅទីនេះគឺសត្វតែត្រូវបានគាត់ខំស៊ីជាពិសេសនោះគឺបាញ់រន្ទះពណ៌លឿងចេញពីមាត់សម្រាប់ពួកគេគ្រប់គ្នាហើយក្នុងពេលដែល Monster Zero កំពុងតែដេញតាមសម្រាប់អ្នកដែលព្យាយាមរត់ឡើងយន្តហោះចេញនឹងបន្តិចក្រោយមក Godzilla នឹងក៏បានធ្វើដំណើរមកដល់ទីនេះហើយ Godzilla ក៏បានស្រែកបញ្ចេញសំឡេងដ៏ខ្លាំងបន្លាចទៅកាន់អា Monster Zero នេះរាសត្វនាគរាក្បាល3 Monster Zero ក៏បានបើកស្លាបរបស់វានិងស្រែកទៅកាន់ Godzilla វិញអត់ខ្លាចឡើយហើយសត្វយក្សទាំងពីរក្បាលក៏បានរត់ចូលធ្វើការវាយបោកចំបាប់ខំគ្នាតែម្ដង Godzilla ក៏បានទៅខំកលនាគមួយក្បាលរាពីរទៀតក៏ខំខ្នងគាត់វិញហើយក៏បានបាញ់រន្ទះពណ៌លឿងទៅកាន់ Godzilla រា Godzilla ក៏បានប្រមូលថាមពលបាញ់ដង្ហើម Atomic Blast របស់គាត់ទៅកាន់វាវិញហើយនាគ3ក្បាលនឹងក៏ចេះគេចនិងបាញ់រន្ទះពណ៌លឿងបន្ថែមទៀតទៅលើ Godzilla ឡើងប៉ើងគាត់ធ្លាក់ទៅក្នុងតកោរួចត្រឹមបន្តិចក្រោយមក Godzilla ក៏បានងើបឡើងមកវិញត្រៀមក្នុងការវាយទឹកទី2ហើយស្របពេលនោះដែរក្រុមយន្តហោះចម្បាំងរបស់សហរដ្ឋអាមេរិកគឺបានឈីមកបាញ់គ្រាប់មីស៊ីលច្រើនមែនទែនទៅកាន់ Monster Zero និងធ្វើឲ្យសត្វនាគរាក្បាល3នេះគឺបើកស្លាបហោះចាកចេញពីទីនោះទៅរា Godzilla វិញគឺមិនទាន់ចប់ទេនឹងធ្វើការហែលទឹកដេញតាមប្រមាញ់ Monster Zero នឹងតទៀតបន្តមកទៀតក្រោយពីព្រឹត្តិការណ៍មួយនោះហើយអេម៉ានឹងក៏បានធ្វើការទំនាក់ទំនងមកកាន់ម៉ាកអតីតប្តីរបស់គាត់នេះក៏ដូចជាអ្នកវិទ្យាសាស្ត្រនៃអង្គការ Monarch ផងដែរនឹងបញ្យល់រៀបរាប់ថាការដែលគាត់ដោះលែងនាគរាក្បាល3មកនឹងគឺមិនមែនមានបំណងអាក្រក់អីឡើយប៉ុន្តែគឺចង់ជួយសង្គ្រោះពិភពលោកទៅវិញនិយាយទៅគឺដោយសារតែធម្មជាតិបង្កើតសត្វយក្សធំៗទាំងនេះមកមិនមែនអត់មូលហេតុនោះទេគឺដើម្បីថែរក្សាតុល្យភាពផែនដីឲ្យមានសុវត្ថិភាពប៉ុន្តែរយៈពេលប្រមាណ 10,000 ឆ្នាំមកដែលមនុស្សលោកគឺចាប់ផ្ដើមអភិវឌ្ឍនិងធ្វើឲ្យបរិស្ថានផែនដីចាប់ផ្ដើមលាយទៅលាយទៅដោយជាកម្លាំងប្រជាជនកម្លាំងសំរាមការបំពុលទឹកសមុទ្រការធ្វើសង្គ្រាមការប្រើប្រាស់សារធាតុគីមីនិងបច្ចេកវិទ្យាផ្សេងៗដែលចាប់ផ្ដើមបំផ្លាញផែនដីម្ដងបន្តិចម្ដងបន្តិចហើយហើយមានតែសត្វយក្សធំៗទាំងនេះទេដែលជាម្ចាស់ផែនដីពិតប្រាកដត្រូវតែបង្ហាញខ្លួនមកវិញដើម្បីជួយសង្គ្រោះផែនដីពីស្នាដៃអាក្រក់របស់មនុស្សលោកពលគឺដូចជាការស្រាវជ្រាវរបស់ពួកគេអញ្ចឹងកន្លែងណាដែលមានសត្វយក្សធំៗទាំងនេះបង្ហាញខ្លួនចំហើយវិទ្យុស្កាមចេញពីខ្លួនរបស់ពួកគេនឹងហាក់ដូចជាបានធ្វើឲ្យបរិស្ថានអភិវឌ្ឍបានល្អខ្លាំងមែនទែនដូចជាប្រព័ន្ធ ecosystem ហើយនឹងដើមឈើសត្វអីជាដើមហើយប្រកបណាស់ដែលលោកដុកទ័រស៊ីរីសាវ៉ាឬក៏ម៉ាកអីនឹងក៏ដូចជាអ្នកផ្សេងគឺបដិសេធនឹងគម្រោងរបស់អេម៉ាមែនទែនគឺថាវានឹងគឺជាការសម ਾਲ សម័យដ៏ឈួតលប់មួយព្រោះថាបើសិនជាសត្វទាំងនោះចេញមកទាំងអស់ពិតមែននោះមនុស្សលោករាប់ពាន់លានអ្នកនឹងប្រកាសជាស្លាប់បាត់បង់ជីវិតជាមិនខានចំណែកអេមេឌីសុនដែលជាកូនស្រីរបស់ពួកគេវិញគឺហាក់ដូចជារៀងច្បល់ចិត្តជាមួយនឹងគម្រោងម្ដាយមែនទែននិងព្យាយាមនិយាយជាមួយគាត់ផងដែរក្រែងលោធ្វើអ្វីដោយខ្វះការពិចារណាប៉ុន្តែអេម៉ាក៏បានតបទៅកូនស្រីវិញថាគាត់នឹងគឺគិតគូរច្រើនហើយថានេះគឺជាអ្វីដែលត្រូវធ្វើបន្ទាប់មកក៏បានប្រើប្រាស់ម៉ាស៊ីនអូការនឹងធ្វើការកោះហៅសត្វយក្ស Titan មួយក្បាលទៀតឲ្យភ្ញាក់ឡើងមកផងដែរដោយវានេះគឺមានវត្តមាននៅភ្នំភ្លើងមួយនៃប្រទេសមិកស៊ីកូហើយយើងក៏បានឃើញ Titan មួយក្បាលនេះគឺជាសត្វស្លាបមួយដែលជនជាតិភាគដ
ើមនៅនឹងគឺហៅគាត់ថា Rodan ឬក៏បិសាចភ្លើង Fire Demons ហើយបាសីភ្លើងមួយនោះក៏បានហោះចេញមកបង្កជាភាពចលាចលមែនទែនគ្រាន់តែឆ្វែលឆ្លងកាត់ទីក្រុងខាងក្រោមនឹងខ្យល់ដ៏ខ្លាំងក៏បានធ្វើឲ្យគៀនគឺបាយបាក់ខ្ទេចខ្ទីរៀនអ្នកវិទ្យាសាស្ត្រនៃអង្គការ Moon Knight វិញក៏បានរកឃើញដែរថានាគរាជក្បាល3 Monster Zero គឺបានបង្កើតខ្យល់ព្យុះជុំវិញខ្លួនរបស់វានិងកំពុងតែហោះធ្វើដំណើរមកកាន់តំបន់នេះដូចគ្នាអញ្ចឹងហើយទើបពួកគេនឹងក៏បានបញ្ជាយន្តហោះចម្បាំងជាច្រើនទៅដេញបាញ់ Rodan និងបញ្ឆោតវាឲ្យហោះដេញតាមវិញរួចហើយយន្តហោះចម្បាំងក៏បានបែរទិសដៅសំដៅទៅរក Monster Zero និងធ្វើឲ្យសត្វបាក់សៃភ្លើងមួយនឹងហោះទៅប៉ះគ្នាជាមួយនឹងនាគរាជក្បាល3ហើយសត្វយក្សទាំងពីរក្បាលនេះក៏ចាប់រើមបើកឆាកប្រយុទ្ធនៅលើអាកាសនឹងផងដែរប៉ុន្តែ Rodan មើលទៅគឺគ្មានកលោជាមួយនឹង Monster Zero ឡើយនឹងត្រូវបានវាបាញ់អាធម្មពលរន្ទះពណ៌លឿងនឹងទៅកាន់ Rodan ឡើងបើកធ្លាក់ចុះទៅក្នុងសមុទ្រខាងក្រោមរួចត្រឹមតែមួយផ្លែក្រោយមក Godzilla ក៏បានហែលទឹកមកដល់កន្លែងនេះដូចគ្នានិងបើកឆាកប្រយុទ្ធជាមួយនឹងនាគរាជក្បាល3នោះជាលើកទី2តទៀតហើយលើកនេះនៅក្នុងទឹកអញ្ចឹង Godzilla គឺមានព្រាមហើយគាត់នឹងក៏មានឱកាសធ្វើការខាំផ្ដាច់ក្បាលមួយក្នុងចំណោមក្បាលទាំង3របស់ Monster Zero នេះឬក្នុងពេលដែលបិសាចធំទាំងពីរកំពុងតែវាយគ្នានៅខាងក្រោមនឹងលោកមេបញ្ជាការទាហានក៏បានធ្វើការតាក់ទងមកកាន់ Dr. Serizawa ផងដែរថាឲ្យប្រញាប់នាំគ្នាហោះចាក់ចេញពីតំបន់នេះលឿនទៅដោយសារតែពួកគេនឹងគឺបានទើបតែកែច្នៃកំពូលអាវុធដ៏ខ្លាំងអស្ចារ្យមួយហៅថាក្របបែកផ្ដាច់ដង្ហើម Oxygen Destroyer និងកំពុងតែបាញ់គ្រាប់មីស៊ីលនោះសំដៅមកកាន់ Godzilla និង Monster Zero ហើយចង់សម្លាប់ពួកគេម្ដងទាំងពីរនេះហើយនៅពេលដែលក្របបែកនឹងបាញ់មកបង្កជាការផ្ទុះយ៉ាងខ្លាំងរង្គើដីរង្គើសមុទ្រនិងធ្វើឲ្យសត្វរស់នៅពីក្នុងទឹកទាំងប្រមាណដូចជាត្រីអីនឹងងាប់អណ្ដែតពេញផ្ទៃសមុទ្រហើយចំពោះ Godzilla គឺហាក់ដូចជាអស់ដង្ហើមពិតមែននិងធ្លាក់ចុះទៅបាតសមុទ្រទំនងជាស្លាប់បាត់បង់ជីវិតហើយរីឯចំពោះនាគរាជក្បាល3នោះវិញមិនត្រឹមតែមិនស្លាប់នោះទេគាត់នឹងគឺបានហោះទៅកាន់កំពូលភ្នំភ្លើងចំណែកក្បាលមួយដែលដាច់របស់វានឹងគឺមានសមត្ថភាពអាចព្យាបាលខ្លួនឯងនិងដោះឡើងមកវិញរួចនៅពេល Godzilla ស្លាប់បាត់អញ្ចឹងសត្វនាគរាជ Monster Zero នេះខ្លាចទៅជាមេធំគេហើយដូច្នេះសត្វយក្សផ្សេងទៀតនឹងគឺត្រូវតែស្ដាប់បញ្ជាគាត់ហើយគាត់នឹងក៏បានធ្វើការស្រែកកោះហៅពួកគេឲ្យភ្ញាក់ឡើងមកដោយសត្វយក្សខ្លះនឹងគឺដេកក្រោមដីរាប់ពាន់រាប់ម៉ឺនឆ្នាំមកហើយរួចយើងក៏បានឃើញពួកវាច្រើនមែនទែនដែលត្រូវបាននាគរាជក្បាល3នឹងពង្រួឲ្យស្ដាប់បញ្ជាមានសត្វដំរីដែលមានស្នឹងវែងដូចជាចំនួនបូរេប្រវត្តិឬក៏ Dinosaur ភ្នំមួយអីជាដើមគឺសត្វតែចេញហើយសំបីតែបាសីភ្លើង Rodan វិញក៏បានហោះមកនឹងអោនលំទូនក៏រូបទៅលើស្ដាច់នាគរាជក្បាល3នេះI choose who I want to be Idol I confident បន្តមកទៀតយើងក៏បានកាត់មកកាន់កន្លែងសម្បករបស់ Monstra វិញម្ដងនិងអ្នកវិទ្យាសាស្ត្រ Monna ជាច្រើននៅទីនោះកំពុងតែសិក្សាវាពលគឺសំបីតែប្រងដែលយើងបានឃើញនៅក្នុងរឿង Kong Skull Island នោះឥឡូវនេះគាត់គឺចាស់ហើយក៏នៅតែបន្តសិក្សាទៅលើសត្វយក្សនេះតទៀតហើយពួកគេនៅទីនោះក៏បានឃើញ Monstra បានភ្ញាក់ចេញពីសម្បងនិងបើកស្លាបរបស់នាងបង្ហាញនៅរូបសម្រស់ដ៏ស្រស់ស្អាតខ្លាំងមែនទែនបន្តមកទៀត Dr. Chen ដែលជាអ្នកវិទ្យាសាស្ត្ររបស់អង្គការ Monna ម្នាក់ក៏បានធ្វើការស្រាវ
ជ្រាវអសរសិល្ប៍ចាស់បុរាណរាប់រយរាប់ពាន់ឆ្នាំមកក៏ដូចជារូបចម្លាក់នៅលើផ្ទាំងប្រាសាទអីហ្នឹងនឹងរកឃើញពីប្រវត្តិនាគរាជក្បាល3នេះខ្លះៗផងដែរដោយមានសិលាចារឹកខ្លះគឺបានសរសេរពីវត្តមានសត្វនាគរាជដ៏អស្ចារ្យមួយធ្លាក់ពីលើមេឃមកនិងប៉ះគ្នាជាមួយ Godzilla ដែលជាអតិទេពប្រចាំផែនដីនេះពលគឺថាគាត់នេះការពិតទៅគឺជា Alien ហោះមកពីក្រៅភពមកនឹងឯងបានជាមានសមត្ថភាពពិសេសចម្លែកចម្លែកដោយជាក្បាលដាច់នឹងគឺដុះឡើងមកវិញបានហើយក្របបែកផ្ដាច់អុកស៊ីហ្សែនគឺនៅតែមិនអាចសម្លាប់វាបានទៀតហើយមិនតែប៉ុណ្ណោះនឹងគាត់គឺអាចបង្កើទៅជាខ្យល់ព្យុះដ៏អស្ចារ្យនិងមានសមត្ថភាពអាចបញ្ជាសត្វយក្សផ្សេងទៀតឲ្យស្ដាប់បញ្ជាគាត់ហើយមនុស្សក្នុងចំនួនបុរាណនឹងគឺហៅស្ដាច់នាគក្បាល3នេះថា King Ghidorah ហើយរឿងដ៏ធំនឹងឥឡូវនេះ King Ghidorah គឺបានបញ្ជាសត្វយក្ស Titan ទាំងប្រមាណនឹងឲ្យធ្វើការបង្កចលាចលពេញផែនដីផងដែរដែលមានពីងពីងយក្សសត្វដំរីរ៉ូដែនឬក៏ដាយណូស័រក្រោមដីអីហ្នឹងវាយកំទេចអ្វីគ្រប់យ៉ាងដែលពួកវាឃើញនឹងឲ្យខ្ទេចខ្ទីរាជខាងយោធាវិញគឺព្យាយាមប្រើក្របបែកនុយក្លេអ៊ែរដែលមានចំហាយវិទ្យុសកម្មជាចំណីរបស់ពួកវានឹងធ្វើជានុយប៉ុន្តែសត្វទាំងនេះគឺនៅតែបន្តសកម្មភាពរបស់វាទៀតអត់ចាញ់បោកការបញ្ឆោតឡើយដូច្នេះដើម្បីបញ្ឈប់សត្វផ្សេងទៀតក៏មករោរឿងបានតលតែចាត់ការ King Ghidorah ចោលតែឥឡូវដោយសារតែ Godzilla ស្លាប់បាត់អញ្ចឹងគ្មានពីណាគេមួយមានសមត្ថភាពទៅតតែងជាមួយនឹងសត្វនាគក្បាល3មួយនេះទេរួចហើយមួយរយៈខ្លីក្រោយមកមេអំបៅយក្ស Mothra គឺបានធ្វើការហោះមកកាន់តំបន់រស់នៅរបស់ Godzilla នឹងហាក់ដូចជាបញ្ចេញសំឡេងដើម្បីតាក់ទងទៅកាន់ Godzilla អញ្ចឹងហើយបើតាមពីដំណាលបើ Godzilla ជាស្ដេចបិសាច Mothra នឹងគឺជាម្ចាស់ក្សត្រីរាជអ្នកវិជាសាស្ត្រវិញក៏ចាប់បានរលកសញ្ញាឆ្លើយតបមកកាន់ Mothra វិញផងដែរនឹងរកឃើញថាការពិតទៅ Godzilla នឹងគឺមិនទាន់ស្លាប់នោះទេគ្រាន់តែពេលនេះគាត់នឹងគឺចុះខ្សោយខ្លាំងមែនទែនបន្តមកទៀតលោកសាស្ត្រាចារ្យ Serizawa ក៏ដូចជាគ្នារបស់គាត់ក៏បានជីនាវាមួយតឹងនិងជាមួយចុះទៅខាងក្រោមដើម្បីស្វែងរក Godzilla ហើយពួកគេនឹងក៏បានទៅរកឃើញទីក្រុងមួយនៅក្នុង Hollow Earth ដែលជាផែនដីនៅពីក្រោមផែនដីមកតង់ទៀតនឹងឃើញសំណង់ឃើញប្រាសាទអីនឹងមិនដឹងកសាងប្រមាណ10000ឆ្នាំមកហើយទេហើយពួកគេក៏បានរកឃើញដែរថា Godzilla កំពុងតែសម្រាប់ព្យាបាលនៅទីនេះដោយសារតែនៅកន្លែងនេះគឺមានប្រភពវិទ្យុសកម្មដ៏ធំមួយចេញពីស្នូលផែនដីប៉ុន្តែបើតាមមើលទៅដោយសារតែ Godzilla នឹងគឺរបួសធ្ងន់ខ្លាំងទម្រាំតែគាត់ព្យាបាលខ្លួនឯងហើយក៏ចំណាយពេល2ទៅ3ឆ្នាំអីដែរហើយទម្រាំទៅដល់ពេលនោះផែនដីប្រកាសជាខ្ទេចខ្ទីដោយសារតែ King Ghidorah ជាមិនខានដូច្នេះពួកគេនឹងគឺត្រូវតែរកវិធីដើម្បីជួយព្យាបាល Godzilla នឹងឲ្យលឿនលឿនភ្លាមៗហើយលោកដុកទ័រ Serizawa នឹងក៏រកឃើញវិធីសាស្ត្រមួយដោយគាត់នឹងគឺសុកចិត្តលះបង់ជីវិតខ្លួនឯងនឹងធ្វើការស្ពាយក្បាលក្របបែកនុយក្លេអ៊ែរធ្វើដំណើរទៅរក Godzilla ហើយក៏បានចុចវាឲ្យផ្ទុះនៅក្បែរ Godzilla នឹងរួចចំហាយវិទ្យុសកម្មដ៏ខ្លាំងក្លាចេញពីក្បាលក្របបែកនុយក្លេអ៊ែរនេះក៏បានជ្រាបចូលក្នុងខ្លួនរបស់ Godzilla ធ្វើឲ្យគាត់នឹងគឺព្យាបាលខ្លួនឯងមានកម្លាំងពេញបើបឡើងមកវិញរួចហើយក៏បានបង្ហាញខ្លួនមកនឹងធ្វើការបាញ់ដង្ហើម Atomic Breath របស់គាត់ឡើងទៅលើមេឃបង្ហាញនៅសម្រស់ស្រស់ស្អាតខ្លាំងមែនទែនការមកកាន់ Madison វិញឥឡូវនេះគឺនាងធំមើលទង្វើរបស់ម្នាយខ្លួនលែងការទៀតហើយហើយទោះជា Emma នឹងចាប់ផ្ដើមស្ដាយក្រោយពីអ្វីដែលខ្លួនធ្វើក៏ដោយតែហោះពេលហើយអញ្ចឹងហើយទើប Madison នឹងក៏បានលួចយក Amazon Oka មួយនោះនឹងធ្វើដំណើរទៅកន្លែង Start កលាឋានមួយតបជាប់វាជាមួយនឹងមេក្រូធំធំជាច្រើនហើយ Madison ក៏បានប្រើម៉ាស៊ីននឹងបញ្ចេញនៅសំឡេង Frequency កង់ជះទៅកាន់សត្វយក្សដទៃផ្សេងទៀតឲ្យឈប់ស្ដាប់បញ្ជា
ារបស់ King Ghidorah ហើយចំហើយ Frey កង់នឹងក៏បានជះទៅដល់ King Ghidorah ដូចគ្នានឹងធ្វើឲ្យគាត់នឹងគឺខឹងមែនតែនថាមានសត្វយក្សធំមកពីណាទៀតហើយមកដណ្ដើមកូនចៅគាត់ហើយ King Ghidorah ក៏បានធ្វើការហោះមកកាន់កន្លែងទីក្រុង Boston នេះនឹងទៅស្តាតកលាឋានដែល Madison នឹងគឺប្រើប្រាស់ម៉ាស៊ីនអូកានោះហើយគាត់នឹងក៏បានបាញ់ថាមពលរន្ទះពលលឿងកំទេចកន្លែងនឹងខ្ទេចខ្ទីហើយចំពោះ Madison វិញគឺខំប្រឹងរត់បញ្ញាបញ្ញាចាក់ចេញពីទីនោះយ៉ាងលំបាកមែនតែនរួចភ្លាមនោះដែរ Godzilla គឺបានធ្វើដំណើរមកដល់ហើយនឹងបាញ់កាំរស្មី Atomic Blast មកប៉ងទៅកាន់ King Ghidorah ហើយគាត់នឹងក៏បានដើរចូលមកអមជាមួយនឹងយន្តហោះចម្បាំងជាច្រើនហោះទន្ទឹមគ្នាមើលទៅគឺលយខ្លាំងមែនតែនរួចក៏បើកឆាកវាយគ្នាជាមួយសត្វនាគរាក្បាល3 Ghidorah នេះជាលើកទី3រួចក្នុងពេលសត្វធំទាំងពីរកំពុងតែវាយគ្នានឹងមកក៏ដូចជា Emma ក៏ព្យាយាមរត់ពេញទីក្រុងដើម្បីស្វែងរកកូនស្រីរាយអ្នកវិទ្យាសាស្ត្រនៃអង្គការ Monarch វិញគឺពិនិត្យមើលរាងកាយរបស់ Godzilla ថារសារតែក្របបែកមួយនោះបញ្ចូលវិទ្យុសកម្មខ្លាំងពេកយ៉ាងច្រើនខ្ទង់ប្រហែលជា10នាទីទៀត Godzilla នឹងគឺនឹងផ្ទុះវាចេញមកដូចជាក្របបែកនុយក្លេអ៊ែរអញ្ចឹងរាយចំពោះ King Ghidorah វិញដោយសារតែវាយជាមួយ Godzilla ហាក់ដូចជាមិនឈ្នះគាត់នឹងក៏បានបញ្ជាបក្សីភ្លើង Rodan មកជួយវាយជាមួយគាត់ដែរប៉ុន្តែស្របពេលនោះមេអំបៅ Mothra ក៏បានមកជួយ Godzilla តទល់ដូចគ្នាអញ្ចឹងហើយពួកគេនឹងគឺវាយពីស្មើតែម្ដង Godzillaប៉ះ Ghidorah រីឯ Mothra វិញគឺវាយជាមួយនឹង Rodents រួចក្នុងពេលដែលវាយនឹង Ghidorah គឺបានទៅប្រទះកលែងរោងចក្រអគិសនីមួយផងដែរហើយគាត់នឹងគឺបានធ្វើការខំវាបញ្ចូលធម្មពលអគិសនីបាញ់រន្ទះពណ៌លឿងមើលទៅគឺសាហាវមែនតើហើយសូម្បីតែមៀដដ៏ធំរបស់ Godzilla នឹងក៏បានប៉ើងទៅបុកអាគារមួយផងដែរមើលទៅធ្វើឲ្យគាត់នឹងគឺមានរបួសចំណែកឯ Mothra វិញក៏ត្រូវបាន Rodent នឹងគឺបាញ់ភ្លើងឡើងចង់ឆេះស្លាប់ផ្ទៃអស់ហើយនឹងរងរបួសរាងធ្ងន់ដូចគ្នាហើយក្នុងពេលដែលរ៉ូដែននឹងគឺប្រើក្បាច់ចុងក្រោយរកសម្លាប់មោស្រាគឺបានប្រើកន្ទុយដ៏មុតរបស់នាងធ្វើការចាក់ស្លាប់មកខាងរបស់រ៉ូដែនធ្វើឲ្យគាត់នឹងគឺធ្លាក់ចុះទៅខាងក្រោមចំណែក Godzilla វិញគឺត្រូវបាន Ghidorah ហោះមកចាប់គាត់ចងជាប់និងសម្ដៅទៅលើមេឃខ្ពស់យោតាមែនតែនហើយនៅពេលដល់បរិយាកាសខាងលើហើយ King Ghidorah នឹងក៏បានទម្លាក់ Godzilla ចុះក្រោមមកវិញ Godzilla នឹងគឺរងសម្ពាធឡើងចង់បាក់ខ្លួនហើយហើយផ្ទៃដីជុំវិញនឹងគឺរំជួយរួចក្នុងពេលនោះដែរ Mothra ដែលមានរបួសធ្ងន់ខ្លាំងនឹងក៏បានបង្ហាញខ្លួនមកមកជួយការពារ Godzilla តទល់ជាមួយនឹង Ghidorah តែក៏ត្រូវ Ghidorah នឹងគឺបាញ់រន្ទះពណ៌លឿងទៅលើខ្លួននាងនឹងបែកខ្លួនខ្ទេចខ្ទីប៉ុន្តែបើតាមមើលទៅ Mothra នឹងគឺហាក់ដូចជាលះបង់ជីវិតខ្លួនឯងអញ្ចឹងដើម្បីឲ្យចំហាយធម្មពលរបស់នាងដែលសេះសល់នឹងគឺធ្លាក់ចូលទៅក្នុងខ្លួនរបស់ Godzilla ហើយស្របពេលនោះដែរចំពោះ Mark និង Emma វិញគឺបានទៅស្វែងរកកូនស្រីរបស់ពួកគេឃើញហើយដែល Madison នឹងគឺបានទៅលាក់ខ្លួននៅកន្លែងផ្ទះចាស់របស់ពួកគេនៅទីក្រុង Boston រួចនៅពេលដែលឃើញថា Ghidorah កំពុងតែមានប្រៀបយកឈ្នះ Godzilla បែបនេះនឹងកំពុងតែរកខំស៊ីគាត់អេម៉ានឹងក៏បានសោកចិត្តលះបង់ជីវិតខ្លួនឯងនិងប្រើប្រាស់ម៉ាស៊ីនអូកាដាក់វាឲ្យដំណើរការដើម្បីបង្វែងដានឲ្យ King Ghidorah នឹងមកដេញតាមនាងហើយ King Ghidorah ក៏បានបាញ់ថាមពលរន្ទះទៅលើអេម៉ាផងដែរទំនោរជាផ្ទុះស្លាប់ហើយប៉ុន្តែក្នុងពេលនោះ Godzilla នឹងក៏មានឱកាសក្នុងការងើបឈរឡើងមកវិញរួចដោយសារតែថាមពលនុយក្លេអ៊ែរនឹងគឺណែនខ្លួនខ្លាំងពេករាងកាយរបស់ Godzilla នៅពេលនេះគឺឡើងពណ៌ក្រហមពោពេញទៅដោយថាមពលដ៏អស្ចារ្យហើយក៏បានបញ្ចេញវាមកយ៉ាងខ្លាំងទៅលើ King Ghidorah ផងដែរនៅពេលជះលើកទី1គឺឆេះស្លាប់ខ្ទេចនៅពេលជះលើកទី2លើកទី3ទៅរាងកាយនៃសត្វនាគក្បាល3ទាំងនេះក៏ឆេះរលាយខ្ទេចខ្ទីទាំងអស់នៅចុងក្រោយគឺសល់តែក្បាលមួយប៉ុណ្ណោះត្រូវបាន Godzilla នោះគឺបាញ់ដង្ហើម Atomic Blast កំទេចចោលដោយគ្នា
រួចបន្ទាប់ពី Godzilla នោះគឺចាត់ការ King Ghidorah ចោលហើយនៅពេលនេះគាត់នឹងគឺខ្លាចទៅជាមេធំថ្មីហើយដូច្នេះយើងក៏បានឃើញសត្វយក្សផ្សេងទៀតមានទាំងដំរីអាសត្វពីងពីងមញូតូក៏ដូចជា Rodan ដែរនោះមកធ្វើការអោនលំទោនលោតចង្គង់គោរម Godzilla ផងដែរហើយឈុតចុងក្រោយវិញយើងក៏បានឃើញ Jonah គឺបានទៅទិញយកក្បាល Ghidorah ពីអ្នកនេសាទផងដែរដែលនេះគឺជាក្បាលដាច់ដែល Godzilla ខំកតាសម្បត់លើកមុននោះហើយគាត់នឹងគឺមានកម្រងយកវាទៅធ្វើឲ្យខ្លះគឺយើងនឹងចាំមើលរឿងតទៀតដែលមានចំណងជើងថា Godzilla vs Kong ដែលជាមហាសង្គ្រាមការប៉ះគ្នារវាងអតិទេពបិសាចជាមួយនឹងស្ដេចស្វា King Kong